នាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Anthony Albanese បាននិយាយថាជាលើកដំបូងខ្ញុំចង់និយាយទៅកាន់ Liz Truss និងក្រុមគ្រួសាររបស់នាងក្នុងកម្រិតផ្ទាល់ខ្លួនខ្ញុំសូមជូនពរឲ្យពួកគេមានសុខភាពល្អខ្ញុំបានជួបលោកស្រី Liz Truss និងចែករំលែកវេទិកាមួយជាមួយនឹងលោកស្រីក្នុងឋានៈជារដ្ឋមន្ត្រីការបរទេសខ្លួនខ្ញុំជានាយករដ្ឋមន្ត្រីនៅឯកិច្ចប្រជុំកម្ពុជារបស់អង្គការ NATO នៅក្នុងទីក្រុង Madrid ហើយបន្ទាប់មកខ្ញុំបានជួបលោកស្រី Liz Truss នៅ Cairns ពីថ្ងៃមុនពេលពិធីបន់ព្រះសពរបស់ព្រះមហាក្សត្រីយ៉ានីនាពេលថ្មីនេះហើយយើងបានជួបសមាជិកគ្រួសាររបស់លោកស្រីផងដែរហើយវានឹងคล้ายទៅជាពេលវេលាដ៏លំបាកមួយយើងត្រូវចាំថាទាំងនេះគឺជាការពិតដែលយើងកំពុងនិយាយអំពីវាហើយវានឹងមានការខកចិត្តយ៉ាងខ្លាំងពីរបៀបដែលតំណែងនាយករដ្ឋមន្ត្រីរបស់លោកស្រីបានបញ្ចប់នៅក្នុងពេលឆាប់នេះដូច្នេះក្នុងកម្រិតផ្ទាល់ខ្លួនខ្ញុំសូមជូនពរឲ្យលោកស្រីមានសុខភាពល្អខ្ញុំមានការព្រួយបារម្ភអំពីការពន្យាពេលណាមួយដែលនឹងកើតមានចំពោះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរបស់អូស្ត្រាលីខ្ញុំបានពិភាក្សាជាមួយនឹងលោកស្រីនាយករដ្ឋមន្ត្រី Truss ផងដែរយោងតាមការតាមដានយ៉ាងរហ័សនៃរឿងនោះពួកយើងបានពិភាក្សាដោយព្យាយាមជាទីបំផុតឲ្យវាបញ្ចប់មុនដំណាច់ឆ្នាំនេះដើម្បីឲ្យប្រកាសថាដំណើរការសភានឹងមានភាពសមស្របគ្នាដោយឆ្លងកាត់សភារបស់យើងរៀងៗខ្លួនហើយវាគឺជាការប៉ັດណាស់ខ្ញុំនឹងនិយាយទៅកាន់អ្នកណាដែលនឹងខ្លាចទៅជានាយករដ្ឋមន្ត្រីបន្ទាប់និងរដ្ឋមន្ត្រីនៃចក្រភពរបស់ពួកយើង I obviously will have contact with the third at some time when those issues are concluded. Here in Australia, my government